បាទលោកស្រីនិងកញ្ញាជាទីមេត្រីបាទមុននឹងជម្រាបលាសូមអញ្ជើញបងប្អូនតាមដានទស្សនានៅរូបភាព highlight នៃការប្រកួតបាទនេះជាការប្រកួតសប្តាហ៍ទី20នៃលីកកំពូលកម្ពុជារវាងក្រុមបាល់ទាត់ឡៃខេត្តព្រះសីហនុជាមួយក្រុមអង្គរ Tiger ការប្រកួតនេះលេងនៅកីឡាដ្ឋានសាកលវិទ្យាល័យឡៃខេត្តព្រះសីហនុបាទមុនការប្រកួតចាប់ផ្ដើមការគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាក៏ត្រូវបានធ្វើឡើងក្រុមបាល់ទាត់ឡៃបាទឯកដ្ឋានពណ៌បៃតងជាមួយនឹងពណ៌សចំណែកអង្គរ Tiger ពណ៌ទឹកក្រូចការប្រកួតចាប់ផ្ដើមនៅម៉ោង6:00នាទីក្រោមការដឹកនាំពីអាជ្ញាកណ្ដាលជីសាម៉ាឌីបាទការប្រកួតចាប់ផ្ដើមដោយកែបាល់ចេញពីម្ចាស់ផ្ទះឡៃហើយខ្សែការពាររបស់ឡៃក៏បំផ្លោងមកជើងបាទតម្លៃនេះឱកាសរបស់បាទឡៃប៊ីតែមានគ្រាប់បាល់ទៅហើយកន្លែងដែលគៀពិសិដ្ឋដេញតាមជាមួយដេញតាមកីឡាករអ៊ីមវ៉ាឃីមទាត់មកជើងពីកីឡាករគឹមយងស៊ូក៏ប៉ុន្តែធ្វើមិនបានសម្រេចនោះទេបាទឱកាសរបស់ក្រុមបាល់ទាត់ឡាយកើតមានគ្រាប់បាល់នៅនាទីទី20ពីការលើកបាល់ចេញពីជ្រុងរបស់កាន់តាអាសាមីហើយបាល់នេះក៏តែតចេញពីកីឡាករខ្សែការពារកាព្រីអែលហេនរីកហើយកីឡាករគៀពិសិដ្ឋក៏តែតបញ្ចូលទីបានសម្រេចឲ្យក្រុមរបស់គេនាំមុខនៅក្នុងលទ្ធផល1-0នៅនាទីទី20មួយគ្រាប់នេះធ្វើឲ្យអ្នកគាំទ្រពិតជារីករាយខ្លាំងមែនទែនយ៉ាងណាក៏ដោយយើងឃើញថាអង្គរ Tiger ក៏ព្យាយាមដាក់សម្ពាធទៅវិញដែរពី Michelin ក៏ប៉ុន្តែការប៉ុនប៉ងនោះក៏មិនទៅផុតជាមួយអ្នកចាំទីដែរនេះឱកាសរបស់ Michelin បាទទាត់ឲ្យមកប៉ះអ្នកចាំទីហើយរឡាតកាប់មួយជើងទៀតមកប៉ះមុខបាទអ្នកចាំទីបាទកីឡាកររុនចុងមីនយ៉ាងណាក៏ដោយយើងឃើញហើយការប៉ុនប៉ងដាក់សម្ពាធជាថ្មីម្ដងទៀតបាល់នេះមកផ្លាតមកប៉ះកីឡាករតាគូតូតាគូតូបញ្ជូនចេញទៅក៏ប៉ះខ្សែការពាររបស់ឡៃហើយបាល់ក៏ដល់ជើងកីឡាករគូរីម៉ាក់អាជេគូរីតាហើយម៉ាក់អាជេគូរីតាក៏ទាត់បញ្ចូលទីបានសម្រេចផុតបាទប្រឡោះជើងកីឡាករអ្នកចាំទីគ្រាប់តាមស្មើនៅនាទីទី42បាទនេះជាគ្រាប់ស្មើរបស់កីឡាករអង្គរ Tiger ដោយម៉ាក់អាជេគូរីតាបាទមួយគ្រាប់នេះពិតជាធ្វើឲ្យក្រុមរបស់គេមានកម្លាំងចិត្តការបញ្ជូនបាល់ចេញពីនូជេនមករាហើយក៏ដល់ដៃអ្នកចាំទីចាប់ខុសក៏បាល់នេះក៏ផ្លាតទៅដល់ជើងម៉ាក់អាជេគូរីតាបន្ថែមគ្រាប់បាល់ទី2របស់ខ្លួននិងជាគ្រាប់នាំមុខរបស់អង្គរ Tiger 2-1នៅនាទីទី45បូក4បាទនេះចិត្តចប់វគ្គទី1ទៅហើយបាទកីឡាករម៉ាក់អាជេគូរីតាក៏បន្ថែមគ្រាប់នាំមុខឲ្យអង្គរ Tiger ចប់វគ្គទី1ក្រុមបាល់ទាត់អង្គរ Tiger នាំមុខក្រុមឡៃខេត្តព្រះសីហនុ1 2-1បាទការប្រកួតចូលដល់វគ្គទី2បាទយើងឃើញថាវគ្គទី2យើងឃើញហើយបាទការប្រកួតនេះក៏កាន់តែជក់ចិត្តដិតអារម្មណ៍ដែរបាទគណៈដែលក្រុមម្ចាស់ផ្ទះឡៃក៏ព្យាយាមដាក់សម្ពាធម្ដងហើយម្ដងទៀតទៅលើគូប្រកួតហើយយ៉ាងណាក៏ដោយក៏អង្គរ Tiger មិនបោះបង់ទេកន្លែងនេះឱកាសបាទរបស់ Michelin អូសបាល់ហើយទីបំផុតក៏នៅអូសបាល់កន្លែងនេះសុគ្រីសូហ្វានសុគ្រីសូហ្វានទាត់មកជើងមកក៏អត់ចំគោលដៅនោះទេបាល់នេះក៏បញ្ជូនចេញទៅស្លាបស្ដាំហើយកីឡាករតាការ៉ាម៉ាត់ស៊ូតានីក៏បោះបាល់មកឲ្យកីឡាករម៉ាក់អាជេគូរីតាម៉ាក់អាជេគូរីតាវាយកែងចូលផុតដៃអ្នកចាំទីរុនចុងមីនជាគ្រាប់ទី3របស់គេពីការបញ្ជូនបាល់របស់តាការ៉ាម៉ាត់ស៊ូតានីបាទហើយក៏រំបាទភ្លាមភ្លាមដើម្បីអបអរសាទរបាទគ្រាប់បាល់នេះបាទយើងឃើញថាជាគ្រាប់បាល់ជ័យជំនះ3-1ចប់ការប្រកួតអង្គរ Tiger មាន3ពិន្ទុបន្ថែមឡើងមកឈរនៅចំណាត់ថ្នាក់លេខ4បាទអរគុណសម្រាប់ការតាមដានទស្សនានៅពេលនេះខ្ញុំបាទនិងក្រុមការងារសូមអរគុណសូមជម្រាបលា